ជាបាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរទស្សនិកជនដែរកំពុងតាមដានទស្សនាការផ្សាយទូរទស្សន៍អនឡាញកើចបោជាទីគ្រប់និងជាទីមេត្រីស្ថាបកមកកានកិច្ចសម្ភារតាមប្រព័ន្ធអនឡាញតេតងតទៅនឹងដំណើរការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រក្ស្សាឃុំសង្កាត់អាណត្តិ5ឆ្នាំ2022ប្រតិភពនៃកិច្ចសម្ភារនៅថ្ងៃនេះតេតងតទៅនឹងការប្រាប្រាស់ ទឹកខ្មៅលុបមិនជ្រះសម្រាប់ជលក់ម្រាមដៃអ្នកបោះឆ្នោតថ្ងៃនេះដែរគណៈទីរបស់យើងមានការចូលរួមពីអាដាមតពរិទ្ធីអាដាមជាអគ្គនាយកនៃអគ្គនាយកដ្ឋានសវាកម្មច្បាប់និងបច្ចេកទេសនៃអគ្គលេខាធិការដ្ឋានគឺចបោះចាំបាច់សូមអនុញ្ញាតគ្រប់នឹងជំរាបសួរអាដាមពីចម្ងាយបាទជំរាបសួរបាទ បាទអែដមកម្មវិធីរបស់យើងសូមការអនុញ្ញាតពីអែដមធ្វើការឆ្លោយបំភ្លឺខ្លះៗទៅលើប្រតិបត្តិការនេះជូនសាធារណជនក៏ដូចជាភ ieck ីពពន់ដែលសារតាកាបោះឆ្នោតកន្លងមកយើងសង្កេតឃើញថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅតែបន្តប្រោរប្រាសទឹកខ្មៅជ្រលក់រៀមដៃលុបបញ្ច្រាស់ជូនអ្នកបោះឆ្នោតដូចនេះថាតើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់អាណត្តិទី5ឆ្នាំ2022ខាងមុខនេះក៏ច្បោះនៅតែបន្តប្រោរប្រាសយន្តការនេះឬយ៉ាងណា បានមកជ្រាបកាន់តច្បាស់អំពីប្រតិធានប័តខាងលើនេះខ្ញុំបាទសូមលើកនៅសំណួរជូនអៃដាមតែម្ដងបាទអៃដាមតើការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិ5ឆ្នាំ2022នេះគណៈកម្មាធិការជាតិជ្រៀបចំការបោះឆ្នោតនៅតែបន្តអនុវត្តយន្តការប្រើប្រាស់ទឹកខ្មៅលុបមិនជ្រះឬយ៉ាងណាបាទបាទសូមអរគុណជាបឋមសូមអរគុណដល់ទីសន្និបាតជនដែលតាមតាមកម្មវិធីសភាតាមប្រព័ន្ធអនឡាញរបស់ គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើបដិវត្តន៍ពណ៌ចំពោះសំណួរទី1នេះខ្ញុំសូមអរគុណដល់សំណួរនេះជាគោលការណ៍ច្បាប់នៃអំពីការបោះឆ្នោតនៅកម្ពុជាគឺយើងដឹងហើយថាគ្រប់ការបោះឆ្នោតទាំងអស់គឺនៅតែប្រោរប្រាសទឹកខ្មៅលុបលាងរៀងរាល់នេះបាទក្នុងករណីនេះគឺគោលជិបននៅតែបន្តហើយយន្តការនៃការប្រោរប្រាសនេះបន្តទៀតបាទ បាទអរគុណច្រើនអាដាមយើងសង្កេតឃើញថាកើច្បាប់នៅតែបន្តប្រាស្រ័យទឹកខ្មៅលុបមិនជ្រះដូច្នេះថាតើអាចបញ្ជាក់បានជូនសាធារណជនបានទេថាតើការប្រាស្រ័យទឹកខ្មៅលុបមិនជ្រះនេះមានគោលបំណងអ្វីដែរបាទបាទយើងដឹងហើយថាគោលបំណងសំខាន់ចំពោះការប្រាស្រ័យទឹកខ្មៅលុបមិនជ្រះនេះគឺជាស្មាតដីច្បាប់បាទនេះច្បាប់នោះគឺដើម្បីធានាការបោះឆ្នោតនិងការការពារការបោះឆ្នោតឲ្យមិនឲ្យលើសពីមួយដង បាទនេះជាជាគោលដំណងសំខាន់ទីមួយដែលហេតុថាគោលការណ៍នៃការបោះឆ្នោតគឺមានរហូតស្មើភាពសេរីយុត្តិធម៌ក្នុងត្រឹមត្រូវអធិបតេយ្យប្រទេសមានសិទ្ធិទៅបោះឆ្នោតក៏ប៉ុន្តែបោះឆ្នោតបានតែមួយសន្លឹកតែប៉ុណ្ណោះបាទហើយនៅក្នុងនោះខ្ញុំសំមបញ្ជាក់ទិសដៅជនឲ្យបានច្បាស់ផងដែរថាក្រៅអំពីគេហៅថាកੁੰ្ន័យតํម្រងស៊ីជម្រៅក្រៅការបោះឆ្នោតនៅកម្ពុជាចាប់តាំងពីក្រៅឆ្នាំ2013មក គឺចាប់ពី2016កោជិបបបានរៀបចំបញ្ជីបោះឆ្នោតតាមប្រព័ន្ធកុំព្យូទ័រហើយក្នុងនោះគឺយើងឃើញមានការបញ្ចូលនៅទិន្នន័យសំខាន់ៗដូចជារូបថតហើយជាដើមហើយជាកលលនេះហើយគឺចង់បញ្ជាក់ប្រាប់ថាបញ្ជីបោះឆ្នោតរបស់យើងគឺมันមានភាពនោះស្ទួនបាទនេះជាអ្វីដែលកោជិបបបានកំពុងអនុវត្តរហូតមកដល់ពេលបច្ចុប្បន្ននេះ អីជាការរួមចំណាយបន្ថែមទៀតមិនមែនមានតែទឹកឆ្នាំតែប៉ុណ្ណោះទេបាទសូមអរគុណអរគុណច្រើនអាដាមបំបញ្ញមិញមានការចាក់បារម្ភយ៉ាងខ្លាំងទាក់ទងទៅនឹងគោលបំណងនៃការប្រាស់ប្រាស់ទឹកខ្មៅលុបបញ្ច្រាស់នេះគឺថាដើម្បីធានាសិទ្ធិប្រជាពលរដ្ឋមិនអោយបោះឆ្នោតលឹះពីមួយដងបាទអាដាមបានទាក់ទងទៅនឹងការបញ្ជាពេញទឹកខ្មៅវិញថាតើគឺច្បោបានពេញទឹកខ្មៅចំនួនប្រមាណហើយមានប្រភពពីក្រមហ៊ុនណាដែរបាទ ជាកលការកោជុបយើងបានរៀបចំផែនការស្ថវិការដើម្បីរៀបចំការបញ្ជាផលិតនៅជាទិញនេះគឺនៅចំនួនទឹកឆ្នាំប្រប្រាស់នេះគឺមានចំនួន52010ហើយក្នុង10 10គឺយើងមានចំណុច70មីលីលីត្របាទ70មីលីលីត្រដែលយើងប្រើប្រាស់នៅក ਾਇ ឡៃរបស់ឆ្នោតបាទយើងប្រើក្នុងក ਾਇ ឡៃនោះគឺមាន2ដប ហើយក្នុងនោះយើងក៏មានបំរងនៅតាមកោទោខបផងដែរហើយនឹងណកោចបោរមួយចំនួនទៀតហើយប្រភពនៃការផលិតនេះតាំងពីឆ្នាំ1998មកដល់បច្ចុប្បន្ននេះគឺថាក្រុមហ៊ុនដែលយើងផលិតគឺចេញពីប្រទេសឥណ្ឌាហើយក្រុមហ៊ុននោះឈ្មោះថា Myso Pan ហើយក្រុមហ៊ុននេះលើធ្លាប់បានផ្គត់ផ្គង់របស់យើងនេះគឺរហូតមកហើយមកដល់ពេលបច្ចុប្បន្ននេះហើយគុណភាពរបស់ទឹកឆ្នាំនេះគឺយើងឃើញថាមានគុណភាពល្អប្រសើរដូចនេះកោចបោរនៅបន្ត បញ្ជាផលិតចេញពីក្រុមហ៊ុននេះដដាលបាទសូមអរគុណអាដាមតើតើក្រៅពីកម្ពុជាដែលប្រើប្រាស់ទឹកខ្មៅលោកមិនជ្រះនេះតើតើមានប្រទេសណាផ្សេងទៀតទេដែលប្រើប្រាស់ទឹកខ្មៅនេះដែរដើម្បីជានីយកម្មបោះឆ្នោតនៅក្នុងប្រទេសទាំងនោះបាទបាទអរគុណយើងឃើញថាប្រទេសដែលប្រើប្រាស់នៅទឹកឆ្នាំពីក្រុមហ៊ុននេះគឺធ្វើឲ្យយើងឃើញតាមការសិក្សាទៅឃើញថាជាង30ប្រទេស បាទហើយក្នុងនោះគឺមានប្រទេសឥណ្ឌាខ្លួនអាចផ្ដល់មួយហើយប្រទេសកម្ពុជាហើយប្រទេសម៉ាឡេស៊ីហើយប្រទេសមួយចំនួនទៀតដូចជាប្រទេសនៅនីសិរិយានៅអាហ្គានីស្ថានជាដើមបាទនេះជាប្រទេសដែលបានប្រើប្រាស់ទឹកឆ្នាំពីក្រុមហ៊ុនម៉ៃស៉ូផែននេះបាទបាទអរគុណច្រើនអាយ៉ាដមដែលបានលើកឡើងអំពីការងារមួយចំនួនតាកទើងតំណឹង ក្រៅពីប្រទេសកម្ពុជាគឺមានប្រទេសផ្សេងជាច្រើនទៀតគឺបានប្រើប្រាស់ទឹកខ្មៅនេះដែរអាដាមយើងនឹងហើយថាទឹកខ្មៅនេះគឺផ្សំឡើងពីសារធាតុគីមីដែលកន្លងមកធ្លាប់មានការលើកឡើងមួយចំនួនអំពីទឹកខ្មៅនេះថាលាងសម្អាតជ្រះភ្លៀងភ្លៀងដូច្នេះថាតើទឹកខ្មៅនេះមានគុណភាពល្អមែនដែរឬទេហើយតើវាអាចមានប៉ះពាល់ដល់សុខភាពរបស់អ្នកប្រើប្រាស់ដែរឬទេបាទបាទអរគុណសម្រាប់សំណួរនេះមានសារៈសំខាន់សម្រាប់អ្នកបោះឆ្នោតបាទ ប្អ្អាយតប័ណ្ណវិសោធន៍ដែលយើងធ្លាប់ប្រើប្រាស់ទឹកឆ្នាំដែលផលិតដោយក្រុមហ៊ុនរបស់ប្រទេសឥណ្ឌានេះគឺមានគុណភាពល្អបាទជាពិសេសគឺដិតខ្មៅជាប់នឹងមេរៀមដៃកញ្ចក់ដៃយើងនេះហើយនឹងស្បែកដៃបាទល្អស្អាតហើយឆាប់ងាយស្ងួតបាទងាយស្ងួតដែលយើងបញ្ជាផលិតមកប្រើប្រាស់នេះហើយទទួលបានរបស់យើងនិយាយទៅគឺថា ការเลี้ยงភ្លាមៗគឺมันអាចច្រាស់ដោយអ្វីដែលបានលើកឡើងនោះទេបាទចំពោះដែលបទដែលថាអាចเลี้ยงបានភ្លាមៗនោះគឺយើងมันមានទនន័យណាបើបញ្ជាក់ថាតើអ្វីដែលគាត់លើកឡើងគឺជាការត្រឹមត្រូវនោះទេហើយខ្ញុំចង់បញ្ជាក់ដែរថាជាតាមធម្មតាយើងអាចយល់ឃើញហើយថាតាមការសិក្សាអំពីសន្តិយកម្មីរាល់សមាជិកគីមីទាំងឡាយដែលផ្សំចូលគ្នាគឺ បងកើតនៅអាយុ1ហើយក៏បានអាចរំលាយទៅវិញបានផងដែរប៉ុន្តែវាមិនបាន100%ដោយអវ័យដែលបានលើកឡើងទេហើយមួយទៀតគឺខ្ញុំចង់រំលឹកដល់សាធារណជននិងភ្នាក់ងារពពាន់ផងដែរថាយន្តការទប់ស្កាត់និងការការពារការបោះឆ្នោតលើកពីម្ដងនេះគឺបានកំណត់បន្ថែមដោយអវ័យដែលយើងបានលើកឡើងខាងដើមក៏ប៉ុន្តែគឺខ្ញុំចង់បញ្ជាក់បន្ថែមទៀតគឺថាការប៉ុនប៉ងឬជាយាមដោយទុច្ចរិតដើម្បីធ្វើឲ្យការផន់ច្រឡំ នោមអយការបាត់ទំនុកចិត្តទៅលើការបោះឆ្នោតជាអង្គលើមើសច្បាប់ស្ដីអំពីការបោះឆ្នោតដែលតម្រូវឲ្យទទួលដំណកម្មស្រាវស្ទាបស្ដីវិការបោះឆ្នោតដោយមិនទាំងគិតទាំងតោះប្រំតន្តីផងចំពោះផលប៉ះពាល់សុខភាពគឺយើងមានការបញ្ជាក់បាទផ្ដោលជាអនុសាសពីគេហៅថាអ្នកជំនាញរបស់ក្រមហ៊ុនគឺទៅគ្មានការផលប៉ះពាល់ទេដោយសារ solution ដែលផ្សំសម្រាប់គេហៅថាប្រើប្រាស់នេះ គឺមានកំហាប់20%នៃប្រាក់នីត្រាតអញ្ចឹងហើយបានក្នុងការប្រើប្រាស់នេះមិនមានផលប៉ះពាល់ទៅដល់អ្នកប្រើប្រាស់នេះជាការបញ្ជាក់អំពីអ្នកជំនាញដែលផលិតទឹក្នាំនេះបានសូមអរគុណ បាទអរគុណច្រើនអាដាមដែលបានលើកឡើងតកតងទៅនឹងការងារទឹកខ្មៅលុបបញ្ច្រេះសម្រាប់ចរលោករាមដៃអ្នកបោះឆ្នោតគឺឃើញថាទឹកឆ្នាំនេះគឺមានគុណភាពល្អហើយมันមានប៉ុលប៉ាស់ពលដល់សុខភាពរបស់អ្នកប្រាស្រស់នោះទេអាដាមជាចុងក្រោយតើតាអាដាមមានចាស្ាឬក៏មានអ្វីបន្ថែមទៅលើប្រធានបទនេះដែរទេបាទបាទសូមអរគុណហើយជាចុងក្រោយខ្ញុំសូមអំពាវនាវបាទទៅដល់អ្នកបោះឆ្នោតទាំងអស់បាទសូមមានការជឿជាក់ ទៅលើទឹកឆ្នាំនេះហើយសូមចូលរួមយើងទៅបោះឆ្នោតទាំងអស់គ្នានៅថ្ងៃទី5មិថុនាខាងមុខនេះហើយសូមនាំទៅជាមួយនៅឯកសារផ្លូវការសម្រាប់ការបោះឆ្នោតដូចជាអត្តញ្ញាណប័ណ្ណហើយក្នុងករណីបើសិនជាអ្នកបោះឆ្នោតឬបងប្អូនដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតបាទដែលមានមានឯកសារដូចជាអត្តញ្ញាណប័ណ្ណដែលនៅមានសុពលភាពទេ ឬក៏តកញ្ញានបានខូចឬក៏បាត់សូមអញ្ជើញទៅគណៈកម្មការរៀបចំកាប់បោះឆ្នោតគុំសកាត់របស់យើងដើម្បីស្នើសុំការចេញអាយអឬក៏លិខិតឯកសារបញ្ជាក់តកញ្ញានបំរើការបោះឆ្នោតទាំងអស់គ្នាបានគឺចាប់ពីថ្ងៃទី5បាទខែឧសភារហូតដល់ថ្ងៃទី3ខែមីនាបាទសូមអរគុណបាទអរគុណច្រើនអាដាមដែលបានចំណាយពេលដ៏មមានញឹករបស់អាដាមធ្វើការឆ្លើយបំភ្លឺជំនួញព្រះទានបត្តិខាងលើនេះបាទ ប <Gãi> ាទសេនីកជនជាទីគោរពកិច្ចសម្ភារតាមប្រព័ន្ធអនឡាញនៅពេលនេះបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទរួមនឹងសហការីផ្សាយសូមអរគុណសូមជម្រាបលា